តោះមកទៀតទាំងអស់គ្នាថា baby ចែអេម៉ាប្រុសក៏ស្រីហើយបាននៅឆ្នាំណាសួរបងណូសិនថាចង់បានប្រុសឬមួយក៏ចង់បានស្រីសូននេះគេប្រុសស្រី បានប្រុស ដូចគ្នាចង់បានប្រុសដែរមើលបានដូចចិត្តអត់ បយ ប្រុសហើយតែដល់ឆ្នាំណាអូយ2028យូរ ងំហើយ យូរហើយ បានឆ្នាំទៀត2ឆ្នាំជាង យូរហ្វេនៗចង់ឃើញមុខឆាប់ឆាប់ហ៎រាល់ដងខ្ញុំអាសាញ៉ាំអីប្រដេះផ្ដាស់ហាណាគឺញ៉ាំច្រើនច្រើននៅប៉ុន្តែគីឡូខ្ញុំអត់មានឡើងទៅណាទេតែខ្ញុំមានជំនួយការពិសេសគឺកាហ្វេហងអ្នកចូលចិត្តញ៉ាំកាហ្វេអាចមកសាកញ៉ាំជាមួយនឹងកាហ្វេហងនេះម្ដងទៅបានទាំងរាងស្អាតហើយស្រកគីឡូទៀតខាងនៅរសជាតិគេឡើងឆ្ងាញ់តែបើកទៅប្រអប់មកក៏ឈ្ងុយដែរត្រឹមតែប៉ុណ្្នឹងនៅពេលដែលយើងញ៉ាំអត់ធ្វើទុករាករូសធីងធោក្បាលវិលមុខអីទេញ៉ាំហើយមានអារម្មណ៍ធម្មតាដូចតែយើងញ៉ាំកាហ្វេធម្មតាទេតែកាហ្វេហងនេះមានចំណុចពិសេសគឺខាងសម្រកគីឡូរាងយើងទូចស្វេកេះវិញណាដឹងអាស័យអេសហ្មងឲ្យតែហ៊ានញ៉ាំជាមួយនឹងកាហ្វេនេះ។